bà xôm cơ rục tiếp xú đó là một đọc này thì cơ rục đọc án bà xôm phát cúm một căn video này một chi monetary economics bà hai video mình đi chỗ đó mấy đi trong khói được nông một chi monetary economics đây dùng bắt đầu từ lời Cambodian monetary policy bà cô nhiều bài rụp bày thổ rồi bỏประเทศ Cambodia យើងបាទអញ្ចឹងមេរៀនទី7ខ្ញុំបានលើកឡើងពីគោលនយោបាយរំពៃវត្ថុនៅសហរដ្ឋអាមេរិកឲ្យបងប្អូនបានឃើញបាទឥឡូវយើងងាកមកក្នុងគោលនយោបាយរំពៃវត្ថុរបស់កម្ពុជាយើងតើយើងប្រើលំនាំ model របស់សហរដ្ឋអាមេរិកដែរទេហើយយើងអនុវត្តបានចំណុចណាខ្លះនៅក្នុងការធ្វើឲ្យស្ថានភាពនៃការផ្គត់ផ្គង់លុយដើម្បីបំពេញទៅនឹងបំណងនៃគោលនយោបាយរំពៃវត្ថុដែលមានធ្វើឲ្យសេដ្ឋកិច្ចរីកចម្រើនអត្រាការងារធ្វើមានខ្ពស់បាទស្ថិរភាពអត្រាការប្រាក់បាទនិងទីផ្សារហិរញ្ញវត្ថុហើយនឹងមួយទៀតនោះគឺផ្ដោតទៅលើខ្ញុំផ្លេចបាត់ហើយ20ចំណុចហ្នឹងបាទដូចជាអតិផរណាទាបបាទអតិផរណាទាបអូខេបាទអញ្ចឹងទាំង3នេះនៅក្នុងគោលនយោបាយរូបិយវត្ថុរបស់កម្ពុជាមានមួយចំនួនបាទមានមួយចំនួនហើយមួយចំនួនទៀតកំពុងតែអភិវឌ្ឍដើម្បីឈានទៅរកស្ថិរភាពនៃសេដ្ឋកិច្ចក៏ដូចជាស្ថិរភាពនៃការផ្គត់ផ្គង់រូបិយវត្ថុនៅក្នុងប្រទេសកម្ពុជាហ្នឹងបានល្អប្រសើរបាទអញ្ចឹងនៅក្នុងមេរៀននេះខ្ញុំដាក់លើសពី monetary policy មួយចំនួនដូចជា inflation សំទោសdollarization ដែលលើកមកប៉ុន្តែខ្ញុំមិនបានបង្ហាញទេបងប្អូនអាចនឹងពិនិត្យមើលបន្ថែមខ្លួនឯងខ្ញុំបង្ហាញត្រឹមតែ monetary policy ពី1ដល់4បាទអញ្ចឹងនៅក្នុងមេរៀនទី8នេះគឺទី1ខ្ញុំសូមបង្ហាញ4ចំណុចនេះទី1មាន monetary policy background បាទបង្ហាញអំពីប្រវត្តិនៃគោលនយោបាយរូបិយវត្ថុនៅកម្ពុជាទី2 monetary policy tool បាទឧបករណ៍នៃគោលនយោបាយរូបិយវត្ថុដែលយើងបានស្គាល់ខ្លះៗហើយកាលពីមេរៀនទី7នៅសហរដ្ឋអាមេរិកបាទទី3គឺ recent monetary policy monetary development បាទការអភិវឌ្ឍរូបិយវត្ថុនាពេលបច្ចុប្បន្នបាទហើយនឹងចុងក្រោយគឺ monetary policy responses to the global financial crisis នៅឆ្នាំ2008បាទគោលនយោបាយរូបិយវត្ថុបានឆ្លើយតបឬក៏ជួយអន្តរាគមន៍ទៅដល់វិបត្តិហិរញ្ញវត្ថុសកលបាទវិបត្តិហិរញ្ញវត្ថុសកលហ្នឹងកាលនោះគឺខ្មែរយើងក៏រងដែរហើយគោលនយោបាយរូបិយវត្ថុនេះគឺបានចេញមុខមានន័យថាចេញខ្លួនមកដើម្បីឆ្លើយតបទៅនឹងឬក៏ដោះស្រាយឬក៏ទប់ទល់ជាមួយនឹងស្ថានភាពវិបត្តិទាំងអស់នោះបាទអូខេបងប្អូនអរគុណទីមេត្រីតោះឥឡូវយើងទៅមើលចំណុចទី1បាទចំណុចទី1trong video នេះយើងធ្វើខ្លីតិចចុះបាទវីដេអូទី1បាទគឺ monetary policy background បាទគោលប្រវត្តិនៃគោលនយោបាយរូបិយវត្ថុគេថា the National Bank of Cambodia the central bank determines Cambodian monetary policy object in consultation with the royal government and in consideration of the framework of the economic and financial policy of the kingdom of Cambodia បងប្អូនអូខេអញ្ចឹងគេថាធនាគារជាតិនៃកម្ពុជាគឺជាធនាគារកណ្ដាលដែលជាអ្នកកំណត់នូវគោលនយោបាយរូបិយវត្ថុកម្ពុជាអូខេដែលជាអ្នកកំណត់នូវគោលបំណងនៃគោលនយោបាយរូបិយវត្ថុកម្ពុជាដែលមានការប្រឹក្សាយោបល់ពីរាជរដ្ឋាភិបាលហើយនឹងធ្វើការពិចារណាទៅលើក្របខ័ណ្ឌការងារនៃគោលនយោបាយសេដ្ឋកិច្ចរូបិយហិរញ្ញវត្ថុបាទនៃប្រជាណាចក្រកម្ពុជាទាំងមូលបាទអញ្ចឹងធនាគារជាតិជាអ្នកកំណត់គោលនយោបាយរូបិយវត្ថុបើយើងនិយាយមកបាទមិនត្រឹមប៉ុណ្្នឹងទេចូលរួមផ្ដល់ជាប្រឹក្សាយោបល់ជាមួយរដ្ឋាភិបាលពិចារណាទៅលើក្របខ័ណ្ឌការងារផ្សេងៗទៀតបាទក្រៅពីនោះគឺ formulated implement and monitor monetary and foreign exchange policy aimed at achieving the determined objective and maintaining price stability បាទ
ចឹងគេថាលើសពីនោះទៅទៀតគឺបង្កើតទៅជាការកណនីផ្សេងរូបមន្តផ្សេងដើម្បីអនុវត្តហើយនឹងត្រួតពិនិត្យទៅលើរូបិយវត្ថុនិងអត្រាប្តូរគោលនយោបាយអត្រាប្តូរប្រាក់បរទេសគោលនយោបាយអត្រាប្តូរប្រាក់បរទេសបំណងដើម្បីឲ្យសម្រេចបាននៅទិសដៅដែលបានកំណត់ហើយនឹងថែរក្សានៅស្ថិរភាពតម្លៃអូខេបងប្អូនចឹងនៅក្នុងហ្នឹងគឺ economics and financial policy នេះវាចូលនៅក្នុង objective monetary policy របស់សហរដ្ឋអាមេរិកគឺធ្វើឲ្យ high employment and economic growth បាទធ្វើឲ្យសេដ្ឋកិច្ចរីកចម្រើនអាហ្នឹងបាទហើយមួយទៀត finance policy នេះផងដែរគឺពាក់ព័ន្ធជាមួយនឹងstable pricing បាទ stable price and low inflation បាទធ្វើឲ្យតម្លៃមានស្ថិរភាពបាទតម្លៃលុយមានស្ថិរភាពតម្លៃទំនិញមិនឲ្យឡើងថ្លៃពេកឬក៏អតិផរណាទាបអូខេបងប្អូនហ្នឹងវាចូលនៅក្នុងហ្នឹងដូចគ្នាបាទជា objective របស់គោលនយោបាយរូបិយវត្ថុខ្មែរយើងហ្នឹងក៏វាឆ្លើយតបដូចគ្នាទៅនឹងនេះដែរបាទទៅនឹងសហរដ្ឋអាមេរិកដែរក៏ប៉ុន្តែអ្វីដែលយើងអត់ទាន់ឃើញមានគឺតកតងជាមួយនឹងfinancial and interest rate stability បាទប៉ុន្តែក៏បាននិយាយអំពី exchange បាទខ្លះនៅក្នុងនេះដែរអូខេដោយសារតែប្រទេសយើងមិនទាន់មាន OMO ពេញទីបាទប៉ុន្តែនៅចាប់ពីឆ្នាំ2010មកគឺធនាគារជាតិបានចេញនៅច្បាប់មួយដើម្បីឲ្យរដ្ឋាភិបាលអាចចេញបានបំណុលលក់បានបាទចាំយើងទៅជជែកគ្នានៅក្នុង website របស់ធនាគារជាតិនៅវីដេអូក្រោយៗបន្តបាទតែឥឡូវយើងមើលប្រវត្តិសាវតាបន្តទៀត Cambodia is a high dollarized economy and nearly all transactions in either business or daily living are in US dollar បាទអញ្ចឹងគេថានៅក្នុងប្រទេសកម្ពុជាគឺប្រើប្រាស់លុយដុល្លារច្រើននៅក្នុងសេដ្ឋកិច្ចបាទស្ទើរតែគ្រប់ប្រតិបត្តិការទាំងនៅក្នុងចំនួននៅក្នុងក្រុមហ៊ុនហើយនឹងទាំងសម្រាប់ការរស់នៅផ្ទាល់ខ្លួនហ្នឹងគឺចាយជាលុយដុល្លារអូខេ The ratio of foreign currency deposit to total deposit was 96% for period of January 2003 until April 2009 បាទចឹងគេថាអត្រាប្រាក់បញ្ញើជាលុយដុល្លារជាលុយបរទេសហ្នឹងផ្ដោតទៅលើដុល្លារច្រើនជាងគេបាទសរុបនៃការដាក់បញ្ញើគឺមានដល់ទៅ 96% អញ្ចឹងគេអត់ចង់បានជាលុយខ្មែរទេបាទនៅយើងណាភាគច្រើនគេបញ្ញើជាលុយដុល្លារអូខេសម្រាប់រយៈពេលពីថ្ងៃទីសំទោសពីខែមករា2003រហូតដល់ខែមេសាឆ្នាំ2009ចឹងចន្លោះពេលនោះគឺយើងប្រើលុយដុល្លារខ្លាំងបាទហើយក្រោយមកទៀតទេទៅឆ្នាំ2014-15នេះចាប់ផ្ដើមប្រជាពលរដ្ឋក៏ដូចជារដ្ឋាភិបាលយើងចាប់ផ្ដើមបង្វែរការបើកប្រាក់បៀវត្សតាមធនាគារអញ្ចឹងធ្វើឲ្យចរន្តលុយខ្មែរនឹងចរាចរបានច្រើនគួរសមដែរនាពេលបច្ចុប្បន្ននៅក្នុងធនាគារក៏ដូចជានៅក្នុងសេដ្ឋកិច្ចអូខេថា in additional Cambodia monetary system is also characterized by card transaction since the ratio of currency in circulation and KHR Khmer Reals demand deposit to total deposit were 31st and 1% respectively during the same period បាទអូខេបងប្អូនទាំងគ្នាអញ្ចឹងគេថានៅក្នុងបញ្ជាព័ត៌មានបន្ថែមបន្តទៀតនោះប្រព័ន្ធរូបិយវត្ថុរបស់កម្ពុជាគឺមានលក្ខណៈចរាចរជាលុយអត់ចង់ធ្វើជាសែកទេគឺចាយជាលុយផ្ទាល់មកបាទដែលមានអត្រា currency ratio បាទនៅក្នុងសេដ្ឋកិច្ចបាទមានចរាចរលុយអត្រារូបិយប័ណ្ណចរាចរនៅក្នុងសេដ្ឋកិច្ចហើយនឹងតម្រូវការប្រាក់បញ្ញើជាលុយខ្មែរហ្នឹងសរុបគឺមាន31និង 1%
បាទ31និង 1% មានន័យថា31នេះគឺសម្រាប់ប្រតិបត្តិការចាលុយដែលចរាចរណ៍នៅក្នុងសេដ្ឋកិច្ចលុយចរាចរណ៍ក្នុងសេដ្ឋកិច្ចហ្នឹងគឺប្រើជាសាច់លុយសុទ្ធហ្នឹង31%បាទច្រើនមែនទែនបាទច្រើនហើយតម្រូវការដាក់ប្រាក់បញ្ញើជាលុយខ្មែរហ្នឹងតែ1%ទេបងប្អូនបាទតែ1%ទេអូខេបាទអូខេអញ្ចឹងគេថា respectively during the same period នៅក្នុងកំឡុងពេលហ្នឹងណាវាតាមលំដាប់លំដោយគឺ31ហ្នឹងគឺ ratio of currency ហើយនឹង 1%គឺ demand KHR demand deposit បាទ The amount of foreign currency in circulation is not known and it is not captured in the monetary statistic បាទគេថាចំនួនលុយបរទេសបាទដែលចរាចរណ៍នៅក្នុងសេដ្ឋកិច្ចគឺមិនត្រូវបានគេដឹងទេហើយក៏មិនត្រូវបានមានតួលេខរាយការណ៍នៅក្នុងគោលនយោបាយប្រពៃវត្ថុរបស់ខ្មែរដែរព្រោះខ្មែរយើងលុយបរទេសយើងគ្រប់គ្រងអត់បានបាទបើលុយខ្មែរទៅយើងអាចគ្រប់គ្រងបានបាទប៉ុន្តែគាត់ឃើញថាបើយើងនិយាយពីប្រាក់បញ្ញើនៅក្នុងសេដ្ឋកិច្ចគឺលុយបរទេសហ្នឹងដល់ទៅ 96% បាទហើយលុយខ្មែរហ្នឹងមានតិចមែនទែនហើយបើសិនជាចរាចរណ៍ជាលុយប្រតិបត្តិការជាលុយគឺប្រើប្រតិបត្តិការផ្សេងដែលទាំងការរស់នៅប្រចាំថ្ងៃទាំង business គឺប្រើជាលុយនឹងផ្ទាល់នឹងច្រើនដែរអូខេបាទអញ្ចឹងនេះជាស្ថានភាពមួយនៃដំណើរការនៃការគ្រប់គ្រងលុយនៅប្រទេសកម្ពុជាបាទអញ្ចឹងយើងឃើញថានៅកម្ពុជាយើងប្រើទាំងលុយខ្មែរផងហើយនឹងប្រើលុយបរទេសផងហើយជាពិសេសនោះគឺលុយដុល្លារផ្ទាល់តែម្ដងបាទលុយដុល្លារផ្ទាល់អូខេបាទអញ្ចឹងនេះគឺជាដំណាក់កាលដំបូងនៅក្នុងការណែនាំឲ្យបងប្អូនស្គាល់អំពីគោលនយោបាយប្រពៃវត្ថុនៅកម្ពុជាហើយបាទបង្ហាញទ្រុសតិចបងប្អូនអាចចូលទៅពិនិត្យមើលនៅក្នុង website របស់ NBC បាទ nbc.go.org.kh បាទគឺ National Bank of Cambodia .org.kh បាទហើយបងប្អូនមើលនៅក្នុងគោលនយោបាយប្រពៃវត្ថុបាទគោលនយោបាយប្រពៃវត្ថុយើងមានចំណុចសំខាន់4ដែលធនាគារជាតិបានរៀបចំឡើងសម្រាប់ផ្ដល់ជាព័ត៌មានឲ្យយើងបងប្អូនទាំងគ្នាបាទដែលក្នុងនោះគឺមានទី1គឺគោលនយោបាយប្រពៃវត្ថុជារួមនៅក្នុងនេះបាទហើយទី2គឺគណៈកម្មការគោលនយោបាយប្រពៃវត្ថុទី3គឺគោលនយោបាយអត្រាប្តូរប្រាក់ទី4មានប្រាក់បម្រុងកាតព្វកិច្ចទី5មានមូលបត្រជួញដូរបាទអញ្ចឹងtoolរបស់គោលនយោបាយប្រពៃវត្ថុមាន3នេះឯងដែលគេប្រើប្រាស់នៅក្នុងការគ្រប់គ្រងទៅលើស្ថានភាពនៃរូបិយវត្ថុនៅកម្ពុជាបាទអូខេបាទអញ្ចឹងក្នុងទិសដៅនេះខ្ញុំសូមបញ្ជាក់នៅកន្លែងទស្សនវិជ្ជាទូទៅដែលយើងបានបង្ហាញ background នៅក្នុងសភៅរបស់យើងមិញបងប្អូនតើខ្ញុំអានជូនជាខ្មែរឲ្យបងប្អូនបានសិក្សាស្វែងយល់រួមគ្នាទៅការស្វែងយល់រួមគ្នាបាទគេថាបេសកកម្មចម្បងរបស់ធនាគារជាតិនៃកម្ពុជាគឺកំណត់និងដឹកនាំគោលនយោបាយរូបិយវត្ថុសម្ដៅរក្សាស្ថិរភាពថ្លៃដើម្បីចូលរួមចំណែកជំរុញអភិវឌ្ឍសេដ្ឋកិច្ចក្នុងក្របខ័ណ្ឌគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៃប្រជាជាតិកម្ពុជាបាទដោយការសរសេរមកអញ្ចឹងតាមរយៈការអនុវត្តគោលនយោបាយរូបិយវត្ថុប្រកបដោយភាពប្រុងប្រយ័ត្នអតិផរណាត្រូវបានគ្រប់គ្រងឲ្យស្ថិតនៅក្នុងកម្រិតទាបក្នុងអត្រាមធ្យមប្រចាំឆ្នាំតិចជាង 5% បាទខ្ញុំថាបើវាកើនប្រចាំឆ្នាំមកណានេះមិនមែនថានេះឲ្យក្នុងអត្រាកើនប្រចាំឆ្នាំមួយឆ្នាំទៅមួយឆ្នាំហ្នឹងកើនយ៉ាងច្រើន 5% បាទនឹងយ៉ាងច្រើនបាទអញ្ចឹងឲ្យវាតិចជាងនឹងផងអញ្ចឹងគេនឹងព្យាយាមរក្សានៅអត្រានៃអតិផរណាហ្នឹងគឺកុំឲ្យឡើងខ្ពស់ពេកដែលសមស្របសម្រាប់ប្រទេសកំពុងអភិវឌ្ឍបាទប្រទេសយើងបាទទោះជាយ៉ាងនេះក្តីក្នុងបរិបទក្នុងរិកាសេដ្ឋកិច្ចបាទខ្ញុំធ្លាប់ប្រើតែពាក្យបរិបទបាទដែលមានកម្រិតដុល្លាររូបនីយកម្មខ្ពស់ប្រសិទ្ធភាពនៃការអនុវត្តគោលនយោបាយរូបិយវត្ថុនៅមានកម្រិតនៅឡើយបាទអញ្ចឹងមានន័យថាដោយខ្មែរយើងប្រើលុយដុល្លារបងប្អូនអញ្ចឹងវា
ប្រសិទ្ធភាពនៃការគ្រប់គ្រង monetary policy របស់យើងនឹងវាអត់ទាន់បានល្អប្រសើរនៅឡើយទេស្របពេលដែលធនាគារជាតិនៃកម្ពុជាពុំមានលទ្ធភាពគ្រប់គ្រាន់ក្នុងការដើរតួនាទីជាអ្នកឲ្យខ្ចីចុងក្រោយបាទអញ្ចឹងមានន័យថាធនាគារជាតិមិនទាន់មានលទ្ធភាពជាអ្នកចេញ loan ឲ្យទៅអ្នកផ្ដល់អ្នកខ្ចីទេបានផ្ដល់ត្រឹមតែឲ្យធនាគារផ្សេងធនាគារក្រោមបង្គាប់ប៉ុណ្ណោះបាទបច្ចុប្បន្នឧបករណ៍គោលនយោបាយរូបិយវត្ថុដែលត្រូវបានប្រើប្រាស់ដើម្បីរក្សាស្ថិរភាពថ្លៃគឺការដាក់អត្រាប្រាក់បម្រុងកាតព្វកិច្ចនិងការធ្វើអន្តរាគមន៍លើទីផ្សារប្តូរប្រាក់អញ្ចឹងបច្ចុប្បន្ននេះមានតែ2ទេឧបករណ៍ដែលប្រើគឺប្រាក់បម្រុងកាតព្វកិច្ចគឺ reserve requirement បាទហ្នឹងដែលគេរើសមកប្រើមួយហើយមួយទៀតនោះគឺតកតងជាមួយនឹងអត្រាប្តូរប្រាក់បងប្អូនការធ្វើអន្តរាគមន៍ទៅលើទីផ្សារប្តូរប្រាក់មានន័យថា exchange foreign exchange បាទអញ្ចឹងយើងប្រើតែ2ហ្នឹងទេជា tool របស់យើងពីពិតវាត្រូវមាន OMO ត្រូវមានអីបន្ថែមបងប្អូនតែយើងប្រើអត់តបានយកអត់តមានបាទយកអត់តមានបាទក៏គ្រោងឲ្យដែរតាមខ្ញុំបានមើលឃើញបាទជាមួយគ្នានេះធនាគារជាតិនៃកម្ពុជាកំពុងអភិវឌ្ឍឧបករណ៍គោលនយោបាយរូបិយវត្ថុបន្ថែមដើម្បីពង្រឹងប្រសិទ្ធភាពគោលនយោបាយរូបិយវត្ថុតាមរយៈការចេញផ្សាយមូលបត្រជួញដូរបាននេះ OMO បងប្អូនណាដែលគេប្រើជា tool OMO របស់យើងបាទការអភិវឌ្ឍទីផ្សារអន្តរធនាគារនិងទីផ្សាររូបិយវត្ថុនិងការពង្រឹងការប្រើប្រាស់ប្រាក់រៀលអូខេអញ្ចឹងគេបន្ថែមនៅ tool ទាំងអស់នេះដើម្បីឲ្យប្រព័ន្ធនៃការគ្រប់គ្រងរូបិយវត្ថុរបស់យើងនឹងកាន់តែរឹងមាំអូខេបងប្អូនអរគុណជាទីមេត្រីបាទអញ្ចឹងនេះជាទស្សនវិជ្ជារួមនៅក្នុងគោលនយោបាយរូបិយវត្ថុនៃកម្ពុជាយើងបាទចុងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះបាទសូមអរគុណច្រើនបាទសូមជម្រាបលាបាទ